Okay, សួស្តីអ្នកនាងស្វាគមន៍មកកាន់មករៀនភាសាអង់គ្លេសនៃក្លឹបសូយ៉ុនស្គូលរបស់យើងថ្ងៃនេះយើងរៀនមេរៀនសន្និបន្តហើយមេរៀនទី45ហើយយើងរៀនបានច្រើនហើយមែនហើយអ្នកនាងមេរៀនមុនមើលទៅមានកន្លែងណាឆ្ងល់អត់ទេដូចជាមើលទៅអត់មានអ្នកសួរហើយដាក់ទៅស្កាត់ជ្រាបមិនដឹងថាយល់ឬមិនយល់ហើយចេះដល់ណាឬក៏មិនចេះស្កាត់ទាំងអស់គ្នាតែម្ដងអញ្ចឹងខ្ញុំចេះតែដាក់ហើយអ្នកនាងចេះតែមើលប៉ុន្តែបើសិនជាមើលទៅឃើញថាល្អឬក៏អត់យល់អីណាឬក៏មានអីណាខ្វះខាតអីអាចជួយណែនាំគ្នាក៏សូមជួយណែនាំផងខ្ញុំនឹងធ្វើការកែតម្រូវតាមដែលអាចធ្វើទៅបានណាព្រោះយើងនឹងកែលម្អទាំងអស់គ្នាអូខេអញ្ចឹងតោះយើងចូលមេរៀនរបស់យើងវិញថ្ងៃនេះដែរយើងមានមេរៀនទី45ដែលចំណងជួយរបស់យើងគឺនិយាយអំពីផ្ទះតដែរប៉ុន្តែនិយាយអំពីឈុនសេណាវលសេដែលចំណងជើងទាំងអស់ពេញនោះគឺឈុនសេណាវល0 3យន់ណាន់ទេណាអានទេណាយើងដឹងហើយឈុនសេជាពាក្យមួយដែលគេនិយាយសម្រាប់ជួលផ្ទះនៅកូរ៉េគេមានជួលផ្ទះជាឆ្នាំតែគេជួលហ្នឹងជួលលុយកក់ដូចជាទីហោតា part 2ហ្នឹងគេជួលកក់30លានឬក៏40លានវ៉ុនហ្នឹងហើយគេនៅទៅដោយអត់មានបង់លុយប្រចាំខែទេខ្លះណាភិកច្រើនតែឥឡូវក៏មានណាលុយឈុនសេហ្នឹងហើយគេបង់មួយខែ10 20ម៉ឺននឹងទៀតក៏មានណាអាហ្នឹងប្រភេទឈុនសេហើយប្រភេទវលសេនេះមានប្រភេទបន្ទប់ជួលបើបន្ទប់ជួលហ្នឹងមានថាយើងជួលប្រចាំខែណាមួយខែ30ម៉ឺនមួយខែ50ម៉ឺនហើយលុយកក់ដូចយើងមានទី44អញ្ចឹងគឺលុយកក់មានលុយកក់3លានទៅហើយបង់មួយខែ25ម៉ឺនហើយដល់ពេលយើងចាញ់នឹងយើងបានដកលុយកក់3លានបាតែអាមួយខែ5ហ្នឹងគឺដាច់ហើយអាឈុនសេនេះភាគច្រើនយើងកក់30លានហ្នឹងហើយយើងនៅអត់បង់ប្រាក់ខែប្រចាំខែទេហើយយើងចាញ់យើងអាចដកលុយ30លានវិញបានហ្នឹងគេហៅឈុនសេបាទអ្នកអរនេះអញ្ចឹងចំណងជើងមានរបស់យើងឯហ្នឹងគឺគេចង់គេស្ងល់ថាតើរងអីចាំមានផ្ទះផ្ទាល់ខ្លួនដែរនៅផ្ទះជួលជាខែឬក៏ជួលជាឆ្នាំទៅមិនដែរអត់កើតទេណាហ្នឹងនិយាយអញ្ចឹងអញ្ចឹងឈុនសេណាវ0 3ហ្នឹងណាតាំងរស់នៅផ្ទះជួលជាខែឬក៏ជាឆ្នាំហ្នឹងមិនអាចកើតមែនអញ្ចឹងក៏បានដែរដោយសារអានទេណានេះជាទំនុកផាន់ម៉ាល់ណាទំនុកមិនគួរសមមែនអញ្ចឹងនិយាយបានតែមិត្តភ័ក្តិឬក៏អ្នកសាសនាទេអូខេតោះអញ្ចឹងថ្ងៃនេះដែរជាការសន្ទនារវាងវ៉ាងហូនិងមីយ៉ងដែលពីហ្នឹងគេនិយាយអំពីព័ត៌មានហើយយើងផ្ទះហ្នឹងអញ្ចឹងយើងស្ដាប់សលេងសន្តិអរគ្នាដោយសារមេរៀននេះមានសលេងសន្តិនីហើយយើងនឹងបកប្រែនៅពេលក្រោយអូខេតោះយើងស្ដាប់បងប្អូនគ្នា얼마 전에 뉴스를 봤는데 서울에서 직장인이 집을 사려면 8년 동안 돈을 하나도 쓰지 않고 모아야 집을 한 채 살 수 있대 그 뉴스 나도 들었어 집값이 비싸서 서민들이 자기 집을 가지기가 어렵다는 뜻이겠지그런데한국사람들은집을굉장히중요하게생각하는것같아그이유는한국은옛날부터인구는많은데면적이좁기때문이야그래서높은건물과아파트가많아그러면전세나월세로살면안되나전세나월세로살면이사를자주해야하잖아그래도난집을사기위해서돈을모으지는않을거야꼭집이있어야하는건아니잖아그렇지
하지만 자기의 집이 있어야 편안하게 살수 있어. 난 취직하면 돈을 많이 모아서 집을 살 거야. 사쿠야. 오케이. 이제 아 뭐, 이제 그냥 얘기 때야. តែបើសិនជាយើងស្ដាប់អត្ថបទទាំងមូលនោះទៅគេនិយាយពីសារៈសំខាន់នៃផ្ទះណាអ្នកខ្លះគិតថាមកចាំទិញផ្ទះឆាប់ទិញផ្ទះពេកឯងយកលុយទៅធ្វើអីសិនឬនៅផ្ទះជួលស្រួលជាងនៅផ្ទះខ្លួនឯងអញ្ចឹងយើងបកប្រែបន្តិចទៀតហើយអញ្ចឹងយើងមកមើលពាក្យមុនខ្ញុំដាក់ពាក្យនេះអត់សូវច្រើនទេដោយសារនៅអត្ថបទយើងប្រែទៅខ្ញុំពិចារណាបន្ថែមដែរអញ្ចឹងដាក់ពាក្យបន្តិចដែរដូចជាពាក្យ user គឺព័ត៌មានមែនទេមកពាក្យភាសាអង់គ្លេស news ញ៉ឹងយូសហើយម៉ូយតានេះគឺសន្សំសន្សំម៉ូម៉ូយយកយើងអាចប្រើថាជុកជុំប្រមូលបានម៉ូយតាម៉ូយយកហើយសមិនឌឺថាជាពលរដ្ឋជាជនសាមញ្ញហ្នឹងមកសមិនឌឺវាគុកគុកមិនឌឺគុកមិនក៏ក៏ជាពលរដ្ឋដែរគុកមិនហើយហរិយបតាពិបាកអរិយវយោហរិយបតាហើយទឹកទឹកហ្នឹងអត់ត្រីមូសិនទឺស៊ីយ៉ាមូសិនទឺស៊ីយ៉ាទុនសុជាអបមកខេងចាំងអ៊ីខេងចាំងអ៊ីខេងចាំងអ៊ីនឹងពិតណាស់ពិតជាណាស់ខេងចាំងអ៊ីជុងយោហាគេសិង្កខានហតាគិតថាពិតជាសំខាន់ណាស់ណាហើយមានយកនេះគឺទំហំទំហំមានយកអាចប្រើទំហំផ្ទៃដីក៏បានផ្ទៃដីក៏បានណាទំហំតំបន់ក៏បានដែរអញ្ចឹងបន្តមកយើងនិយាយពីផេករបស់យើងសម្រាប់បងប្អូនណាមើលក្នុង YouTube យើងដំបូងកុំភ្លេចជួយចុច Subscribe អ្នកមួយហើយចុចរូបកណ្ដឹងផងដើម្បីទទួលបានដំណឹងមេរៀនថ្មីៗដែលខ្ញុំធ្វើដាក់ជូនណាហើយកុំភ្លេចបើសិនជាមានឡាយណាឆ្នាំអាចសួរបានហើយនឹងចុច Share ផងសម្រាប់ឲ្យបងប្អូនយើងអ្នកដទៃក៏បានរៀនហើយមួយទៀតថ្ងៃនេះដែរខ្ញុំនិយាយពីសៀវភៅខ្មែរយើងសៀវភៅ SU Money សៀវភៅនេះគេនិយាយពីសេរីភាពហិរញ្ញវត្ថុសម្រាប់បងប្អូនដែលមានបញ្ហាលុយអ្នកខ្លះគាត់គិតថាគាត់យល់ខុសថាលុយមិនសំខាន់ទេណាអ្នកខ្លះគាត់ថាមានទៅគេស្អប់អ្នកខ្លះទៅក៏យល់ថាចង់មានតែមិនដឹងធ្វើម៉េចហើយមានរបៀបរវល់រហោស៊ីវាម៉េចធ្វើម៉េចអត់មានលុយមានលុយទៅមានអ្វីខ្លះអញ្ចឹងនៅក្នុងនេះសៀវភៅនេះមានគេបញ្យល់អំពីរឿងលុយហើយពេលដែលយើងមានសេរីភាពហិរញ្ញវត្ថុជាអ្វីហើយតមកធ្វើបែបណាដើម្បីឲ្យមានសេរីភាពហិរញ្ញវត្ថុហ្នឹងអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាលុយចង់មានសេរីភាពហិរញ្ញវត្ថុអាចទិញសៀវភៅនឹងផ្អានសាកវាអាចនឹងជួយជាចំណុចខ្លះៗដល់បងប្អូនហើយសម្រាប់បងប្អូននៅកូរ៉េអាចតាក់ទងមកខាងខ្ញុំមានលក់សៀវភៅនឹងដែរនៅកូរ៉េណាហើយបើនៅខ្មែរក៏អាចទិញនៅក្នុងបណ្ណាគារក៏បានដែរអូខេអញ្ចឹងយើងទៅចូលមេរៀនភាសាកូរ៉េយើងវិញយូគីថ្ងៃនេះវ៉ាងហូគាត់និយាយអំពីព័ត៌មានក៏បានស្ដាប់ដែរនេះគាត់និយាយថា얼마 전에 뉴스를 봤는데 서울에서 직장인이 집을 사려면 8년 동안 돈을 하나도 쓰지 않고 모아야 집을 한채살수 있대. 집을 살수 있대. 드롱 따고 하다니 이때는 그냥 프라이 반 르타 매네. 그리고 반 예타. 드롱은 좀 예전 하네. 지금 나 아니 아참. ដល់ពេលអាប្រយោគមុខនេះគេថាអល់ម៉ាឆានែលញូសឬផានិនដែរមិនថាអឹងប្រហែលថ្ងៃមុនឬពេលមុនណាពេលមុនក៏បានដែរអល់ម៉ាឆានែលយ៉ាងអល់ម៉ាឆានែលហ្នឹងមុននឹងពេលមុនហ្នឹងក៏បានដែរមុនហ្នឹងអូសេកាលីតកណ្ណែ
얼마 전에 필모낭 가봐나 좀 해. 난 필모낭 뉴스를 봤는데 만 큰 보면 이제 다 서울에서 너 비경 서울은 직장인 네트워크가 អ្នកធ្វើការដូចពួកយើងអញ្ចឹងពួកយើងក៏ជាចាំងអ៊ីនដែរអ្នកដែលធ្វើការក្រុមហ៊ុនអ្នកដែលធ្វើការរោងចក្រហ្នឹងកាលជាចាំងអ៊ីនបុគ្គលិកក្រុមហ៊ុនអ្នកធ្វើការហ្នឹងបាទនៅក្នុងសូហ្នឹងអ្នកដែលធ្វើការជីវលសារីមានជីវលសារីមានថាប៉ះសិនបើចង់ទិញផ្ទះ8년 동안 돈을 하나도 쓰지 않고 다 8년 동안 រយៈពេល8ឆ្នាំក្នុងអំឡុងពេល8ឆ្នាំណា8년 동안ក្នុងអំឡុងពេល8ឆ្នាំ돈을 하나도 쓰지 않고 모아야 집을 한채살수 있대. 나 농작 비 몇십 년, 로이랑 하나도 안안 하나도 쓰지 않고, 나 어차이 100이야 나. 뭐 이런 게 있어? 어차이 1. 근데 뭐 수명 로이 나, 어차이 100이야 나. 나거 어차이 100 삼아, 어차이 100 모아야 돈삼 떨다 돈삼 집을 한채살수 있대. 아이 아เติบอาจทิ้งประเทศบ้านมวยขนองชีวหันเชแต่มขนองสุดตามแต่แต่หันยังแผลมองเตียนแล้วมันถ้าปีเปลโมนนั่งบ้านสับปวดเมียนยัยท่าเนี่ยได้ทำการในขนองกรงโซลนั่งประสันบาจังทิ้งประเทศเธอสันซ้อมลอยอยากไปผมไปชนะได้เหมือนใจไอ้มาร้อยสันซ้อมเติบอาจบ้านทิ้งประเทศมวยมือขนองในจังอยากไปผมไปชนะมันอาจทิ้งเตียมขนองโซลในบ้านโอเคต่อมามียองก่อนนี้ครับคือนิวส์ฮะนาโดทรัสโซคือนิวส์นาโดทรัสโซตั้งปอมีนั่งยมกับบ้านนี้ได้นั่นเองปอมีนั่งยมกับบ้านนี้ได้ชิปกาบซีพิซาโซซอมินทรีชากีชิบการจีกิก้าออริบตานันตุสิกจีนั่นตุสิกจีเนี่ยชิปปอมีอัตนัยท่านะมีอัตนัยអត្តន័យអញ្ចឹងមានអត្តន័យហ្នឹងគឺចង់និយាយថាដោយសារផ្ទះឡើងថ្លៃឈីបកាប់ស៊ីភីសាសអដោយសារផ្ទះថ្លៃពេកដោយសារផ្ទះថ្លៃពេកប្រជាជនសាមញ្ញហ្នឹងឆាគីឈីបកាជីកាអរយបតានន្ទិសគិតជាឆាគីនេះខ្លួនឯងដល់ពេលឈីបកាជីតាហ្នឹងមានយកយើងទៅកាន់យកផ្ទះខ្លួនឯងកាន់ធ្វើជាកម្មសិទ្ធិខ្លួនឯងយើងនិយាយថាទៅយ៉ាងមកយើងប្រែពីកន្លែងនេះវិញណាប្រជាជនសាមញ្ញហ្នឹងចង់មានផ្ទះខ្លួនឯងហ្នឹងគឺវាពិបាកណាអរិយបតានទិសនេះតោះយ៉ាងខ្ញុំប្រែសម្រួលឡើងទៀតគឺយូស៊ូណាដូទ្រសអពមានហ្នឹងខ្ញុំក៏បានលើដែរគឺមានអត្តន័យថាក៏បានយើងប្រែនេះមុនក៏បានគឺយើងប្រែពីមុខមកក៏បានដែរខ្ញុំប្រែកន្លែងនេះដោយសារផ្ទះតម្លៃផ្ទះហ្នឹងវាថ្លៃប្រជាពលរដ្ឋសាមញ្ញហ្នឹងចង់មានផ្ទះខ្លួនឯងគឺវាពិបាកដែលអត់មានដែលមានអត្តន័យបែបនោះអញ្ចឹងអញ្ចឹងយើងទុកនេះប្រែក្រោយតែបើសិនជាយកពាក្យនេះប្រែមុនថាមានអត្តគឺចង់មានន័យថាដោយសារផ្ទះឡើងថ្លៃប្រជាជនសាមញ្ញហ្នឹងចង់មានផ្ទះខ្លួនឯងគឺពិបាកអញ្ចឹងអញ្ចឹងប្រែហ្នឹងក៏បានដែរអូខេបន្តមកទៀតវាងហូក៏បាននិយាយបន្ត그런데 한국 사람들은 집을 굉장히 중요하게 생각하는 것 같아 네អង្គថាក៏ប៉ុន្តែហាន់គុកសារ៉ាំទើជុនជីកូរ៉េណាតែជុនជីកូរ៉េទាំងអស់ជីវលក្រែងយ៉ាងជុងយកគេសង្កាក់ហ្នឹងក៏កថាណាទំនងដូចជាគិតថាផ្ទះហ្នឹងសំខាន់ខ្លាំងខ្លាំងណាស់គឺថាផ្ទះហ្នឹងសំខាន់ខ្លាំងណា
ផ្ទះវាសំខាន់ហ្នឹងណាគាត់ថាវាត្រូវការពេលខ្លះអូខេអញ្ចឹងបានវាងហូកនិយាយថាប៉ុន្តែជំនឿកូរ៉េហ្នឹងគិតថាផ្ទះហ្នឹងពិតជាសំណាំងខ្លាំងណាតែមីយ៉ុងគាត់លើកហាត់ផងគាត់ថាគ្រីយូនឿនហាន់គូគិនយិនណាលពូថោយិនគូនឿនម៉ានឿនតែញុនចុងនេះជុបគីតែមុនញាគាត់ថាហេតុផលគឺគ្រីយូនឿនហេតុផលគឺប្រទេសកូរ៉េពីមុនណាយិនណាលពូថោតាំងពីមុនមកហាន់គូគិនយិនណាលពូថោណាប្រទេសកូរ៉េតាំងពីមុនមកយិនគូនឿនម៉ានឿនតែអ៊ីនគូនេះប្រជាជនចំនួនប្រជាជនចំនួនប្រជាជនច្រើនប៉ុន្តែផ្ទៃដីហ្នឹងវាតូចណាតែមួយនេះពីព្រោះតែអឺបើសិនយើងប្រែតែមួយនេះមុនគឺថាហេតុផលនោះពីព្រោះតែប្រទេសកូរ៉េពីមុនហ្នឹងមានប្រជាជនច្រើនប៉ុន្តែមានផ្ទៃដីតូចមែនទេជុបគីជុបតាញន់ចូលយីជុបតាផ្ទៃដីតូចប្រទេសកូរ៉េតូចជាងប្រទេសយើងហ្នឹងមែនទេតូចចិត្ត2ដងប៉ុន្តែប្រជាជនគេច្រើនជាងយើង3ដងព្រោះយើង6 10លានគេ50លានហើយហ្នឹងអញ្ចឹងវាមានច្រើនមែនតើអូខេគូរ៉េអឺគូរ៉េសោនុភុនខនមូលគួអផាតឺកាម៉ាណាហើយគាត់និយាយថាដូច្នេះហើយទើបមានអាគារនិងអាផ្ទះល្វែងខ្ពស់ខ្ពស់ជាច្រើនណាអផាតឺកាម៉ាណាវងហូគាត់និយាយថា그러면 천세나 월세로 사면 안 되나 ងាប់ បើសិនជាអញ្ចឹងនៅផ្ទះជួលជាឆ្នាំឬផ្ទះជួលជាខែនឹងអត់បានទេអញ្ចឹងចង់និយាយថាចាំបើផ្ទះសំខាន់បើតែបើអត់មានផ្ទះខ្លួនឯងនៅផ្ទះជួលនៅផ្ទះជួលជាឆ្នាំឬជួលជាចាំខែនឹងអត់បានមែនអញ្ចឹងហើយមីយ៉ុងក៏គាត់និយាយបន្តនិយាយថាជុនសេណាវល03ឆ្នាំអ៊ីសារឺចាជូហេអាហាចាណាទម្រង់ហាចាណាយើងដឹងហើយអ្នកដឹងហើយដូចអ្នកដឹងហើយអញ្ចឹងក៏យ៉ាងដូចអ្នកដឹងហើយបើសិនជានៅញាតិប្រសិនបើរស់នៅហ្នឹងនេះប្រសិនបើរស់នៅផ្ទះជួលជាខែឬផ្ទះជួលជាឆ្នាំហ្នឹងតែងតែបដូរទីលំនៅជាញឹកញឹកញាប់ឬអត់ត្រូវតែបដូរទីលំនៅជាញឹកញាប់មែនទេអ៊ីសារឺចាជូហាតាមកបដូរផ្ទះជាញឹកញាប់ចាជូហាដាដល់ពេលអាតំរងយ៉ាហាដានេះអាហ្នឹងត្រូវតែមែនទេយើងប្រែសួរសាច់ពីហ្នឹងថាដូចអ្នកដឹងហើយបើសិនជារស់នៅជាខែរស់នៅជាឆ្នាំហ្នឹងត្រូវដូរផ្ទះញឹកញាប់ហ៎អញ្ចឹងត្រូវដូរផ្ទះញឹកញាប់ព្រោះជួជាខែងាត់ផ្ទះឡើងថ្លៃងាត់ដាច់សញ្ញាទៅកលែងតឲ្យហ្នឹងត្រូវរើផ្ទះរើតូបហ៎មែនទេវិចប្រវិចត្រណេះត្រណោះត្រណេះត្រណោះបើសិនជាមែនផ្ទះយើងណាអូខេតោះអញ្ចឹងបន្តមកទៀតគឺវាងហូបងហូននិយាយថា credo nan chivul sa ki vie so thonul moi ji aneng aneng koy a nang to bai chi chang ka da credo to bai chi chang ka da nan chivul sa ki vie so khnyom dambei ta pteh nang thonul moi su moi ji aneng koy a nang nyom nang mon sam loi dambei ta teing teh nang te nang to bai chi chang ka da nyom nang mon sam sam loi dambei teing ទិញផ្ទះទេគាត់គាត់គិតថាផ្ទះនៅផ្ទះជួលក៏បានដែរអញ្ចឹងគាត់និយាយថាគុកឈីវីសោយ៉ាហានឹងក៏អានេះចាណាគាត់និយាយថាវាមិនប្រកាសថាត្រូវតែមានផ្ទះហ្នឹងណាអញ្ចឹងគឺមិនប្រកាសថាមានផ្ទះហ្នឹងណាគុកនឹងប្រកាសអញ្ចឹងគុកឈីវីសោយ៉ាហានឹងក៏អានេះចាណាហ្នឹងទៅពេលអានេះតានេះមិនមែនទេហ្នឹងមិនប្រកាសថាត្រូវមានផ្ទះណាផ្ទះនេះគិតមិនដែរគិតតែយើងត្រូវតែមានផ្ទះផ្ទាល់ខ្លួនឬក៏គិតថា
នៅផ្ទះជួលល្អដូចសម្រាប់ខ្ញុំមានផ្ទះតូចខ្លួនល្អហើយប៉ុន្តែគាត់ថាយើងត្រូវរើសពេលអញ្ចឹងបងដល់យើងបញ្ញាប់ទិញផ្ទះពេកជាពាក់គីវ៉ាន់កក៏មានដែរអូខេតោះនោះដល់ណាហើយមិញអាដល់នេះដល់វាងហូគាត់គាត់ថាគាត់នឹងមិនសន្សំលុយដើម្បីទិញផ្ទះទេព្រោះគាត់គាត់ថាមិនប្រកាសថាត្រូវការមានផ្ទះហើយណាណាគាត់នៅផ្ទះជួលក៏បានដែរគាត់គិតអញ្ចឹងបន្ទាប់មកនិយាយគាត់និយាយថាគ្រុតឈីគាត់ថាអញ្ចឹងហើយញ៉ាំគ្រុតឈីអញ្ចឹងវាមិនអញ្ចឹងអញ្ចឹងហើយនេះគេចង់និយាយថាអូយវាមិនប្រកាសថាមានផ្ទះមែនទេមិនប្រកាសថាត្រូវមានផ្ទះទេក៏ប៉ុន្តែក៏ប៉ុន្តែហាជីម៉ាត់ក៏ប៉ុន្តែឆាគីយេឈីប៊ីសូយ៉ាភ្យនណាគេសាជួយសោះក៏ប៉ុន្តែឆាគីយេឈីប៊ីសូយ៉ាគាត់ថាក៏ប៉ុន្តែបើសិនប៉ុន្តែត្រូវតែមានផ្ទះខ្លួនឯងប៉ុន្តែត្រូវតែមានផ្ទះខ្លួនឯងភ្យនអានថាគេសាស៊ីតោះណែអាចរស់នៅដោយមានភាពងាយស្រួលឬអាចរស់នៅដោយសុខស្រួលណាមែនទេពួកយើងនៅផ្ទះខ្លួនឯងអត់ខ្វល់មែនទេនៅផ្ទះខ្លួនឯងចង់រើក៏បានមិនរើក៏បានហើយមានបញ្ហាមកដេញបញ្ហាមករឿងហ្នឹងមែនទេតែនៅផ្ទះជួលគេរើរឿងគេចង់ដេញវាពិបាកដែរអញ្ចឹងអ្នកមីយ៉ងគាត់គិតថាវាមិនប្រកាសថាត្រូវមានផ្ទះទេក៏ប៉ុន្តែបើមានផ្ទះខ្លួនឯងវាអាចរស់នៅដោយមានសេចក្តីសេចក្តីសុខព្រោះអនហតាហ្នឹងមានរស់នៅដោយសុខស្រួលដោយសុខស្រួលដែលមានផាសុកភាពណាទៅពេលហើយបងគាត់និយាយពីឆន្ទៈរបស់គាត់នោះជីជីហាមយ៉ុននោះជីជីហាមយ៉ុនហ្នឹងខ្ញុំបើសិនបើចូលធ្វើការជីជីហាមយ៉ុនជីជីហាដៃធ្វើការហ្នឹងខ្ញុំបើសិនមកចូលធ្វើការធូនលម៉ានីមួអសជីវសាកយ៉ាតែខ្ញុំបើសិនចូលធ្វើការនឹងសន្សំលុយឲ្យច្រើនហើយទិញផ្ទះនេះជីវសាកយ៉ានឹងទិញផ្ទះអូខេយើងគួរទៅទិញផ្ទះមែននេះតែគាត់ថាយើងត្រូវរើសពីចំព្រោះបើសិនជាមិនចំដូចខ្ញុំនិយាយពីមុនអញ្ចឹងវាអាចពាក់គេមកចំណាំអ្នកខ្លះទៅសង់ទៅបានពាក់កដាលក៏ចោលដបូលនឹងទៅអញ្ចឹងវាពិបាកដែរអូខេអញ្ចឹងមេរៀនទី45របស់យើងវាចប់ត្រឹមហ្នឹងហើយមួយទៀតអស់នេះមេរៀនយើងកាន់តែជ្រៅវាកាន់តែពិបាកប៉ុន្តែបើសិនជាយើងមិនរៀនអាពិបាកហ្នឹងទេថ្ងៃក្រោយវានឹងយើងនឹងតែដដែលចង់និយាយអ្នកខ្លះគាត់រៀនតែស្រួលស្រួលទៅពេលជួបពិបាកគាត់មិនសូវតិចទេដល់ពេលហ្នឹងគាត់ចេះថាស្រួលហ្នឹងហើយដល់ពេលពិបាកអត់ចេះទៅដែរអញ្ចឹងកាន់តែពិបាកយើងគិតថាជួយព្យាយាមមើលច្រើនដងទៅហើយកន្លែងណាមិនយល់អ្នកទាំងនេះអាចសួរខ្ញុំអញ្ចឹងចំណេះយើងនឹងកើតហ្នឹងប៉ុន្តែបើសិនយើងរៀនដដែលមើលដដែលវាអត់កើតទៅមុខទេអញ្ចឹងអូខេអញ្ចឹងយើងមើលពាក្យម្ដងទៀតហើយយើងចង់មេរៀនមួយយើងnews គឺប្រែថាព័ត៌មានណាព័ត៌មានជាតិព័ត៌មានបរទេសហ្នឹង news ហើយមួយដាយើងអាចប្រើថាសន្សំលុយបើយើង100យោបើមនុស្សយើងអាចថាជួបជុំហើយសំមីនទៅអាចថាជួបរកសាមញ្ញបើភាគច្រើនគេនិយាយគុកមីនទេម្ល៉េះក្នុងសភើគេថាសំមីនអញ្ចឹងដាក់សំមីនទៅភាគច្រើនប្រជាពលរដ្ឋគុកមីនគុកមីនយករបុនទៅប្រជាជនទាំងអស់គ្នាហើយអរិយបតាហ្នឹងគឺពិបាកអរិយបតាយឹមទៅតាហើយទឹកអត្តន័យមុសិនទូសៀមានមានន័យថាម៉េចអញ្ចឹងមុសិនទូសៀមានន័យម៉េចអាហ្នឹងខ្ញុំនិយាយអាទម្រង់អអយ៉ាណាវាជាទម្រង់មិនគួរសមណាប៉ុន្តែទៅនិយាយមួយចាស់ចាស់យ៉ាគេវាយអូខេតោះបន្តទៀតគ្រឿងយ៉ាងហ៊ីប៉ិតណាស់ប៉ិតជាណាស់ប៉ិតជាល្អណាស់គ្រឿងយ៉ាងនិយាយពណ៌ណាប៉ិតជាស្អាតណាស់គ្រឿងយ៉ាងនិយាយអពុតាអូឈឺណាស់ហើយញ៉ឹងចោលគឺទំហំដៃ
អូខេអញ្ចឹងមេរៀនយើងចាប់ត្រឹមហ្នឹងហើយក៏និយាយម្ដងទៀតសម្រាប់បងប្អូនដែលមើលក្នុង YouTube complex subscribe និងចុចសញ្ញារូបខាងនេះដើម្បីទទួលបាននៅដំណឹងមេរៀនថ្មីថ្មីហើយក្នុង page ទាំងនេះអាចឃើញចុច like ចុច share ដើម្បីឲ្យបងប្អូនយើងទៅទីទៀតផងហើយបើសិនជាបានមើលហើយយល់ថាល្អចុច like អ្នកមួយក៏ជាការលើកទឹកចិត្តដល់ខ្ញុំដែរសូមអរអ្នកនរថាមើលហើយមើលហើយចំណាអាល្អក៏មិននិយាយអាខ្វក់ក៏មិននិយាយតែទេហ្មងមិនទុកឲ្យឆ្ងល់ទេណានិយាយចឹងអូខេអូខេអញ្ចឹងនិយាយទៅកាប់ទំនឹងចាស់ជួបគ្នានៅមេរៀនក្រោយបងប្អូនអស់គ្នា